បាទជម្រាបសួរសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាចូលមកតាមដានទស្សនានៅវីដេអូរបស់ខ្ញុំដែលបង្ហាញអំពីទស្សនវិជ្ជាចេញពីវាទួលបង្រពេលល្ងាចថ្ងៃអាទិត្យចែកជូនទៅដល់បងប្អូនទាំងអស់គ្នាចង់រកកន្លែងបាទអង្គុយលេងរំហែនៅពេលល្ងាចអញ្ចឹងគឺថាវាទួលបង្រគឺនៅចិត្តរាជធានីភ្នំពេញទេអញ្ចឹងបងប្អូនដែលមិនដឹងទៅលេងនៅណាមិនដឹងទៅអង្គុយលេងនៅណាល្ងាចងាចអាចបាទមើលទីនេះបាន មានកន្លែងលក់ដូរហូបចុកឬក៏យើងអាចយកមកហូបអាហារពីផ្ទះមកមានកន្ទេលមានអីចឹងទៅបាទអាចអង្គុយលេងជាមួយនឹងខ្យល់អាកាសខ្យល់លហើយល្វឹងបាទទឹកថ្លាដែរអញ្ចឹងបងប្អូនទៅមើលទស្សនភាពបងប្អូនយើងដែលទៅអង្គុយលេងបាទគាត់សម្រាប់ពីថ្ងៃអាទិត្យបាទអញ្ចឹងខ្ញុំហោះកាត់បាទប្រហែលជា1គីឡូបាទវាលស្រែនេះគឺគាត់ច្រូតហើយហើយគាត់ដាក់ទឹកទៀតហើយប្រហែលជាចិត្តភ្ជួរអឺ ព្រោះទៀតហើយមកទៅបាទមួយខាងទៀតគឺស្រូវចាប់ផ្ដើមទុំអញ្ចឹងពេលយើងទៅអង្គុយលេងទៅបាទស្រូវក៏អូបក្លិនស្រូវមករំភើយរំភើយបាទលហើយតាមខ្យល់មកអញ្ចឹងខ្ញុំចាប់ផ្ដើមហោះទៅបាទបន្តិចបន្តិចម្ដងបន្តិចម្ដងហើយដើម្បីបាទផ្ដិតយករូបភាពចែកជូនទៅដល់បងប្អូនទាំងអស់គ្នាដែលចូលមកតាមដានទស្សនាបាទគឺទៅមើលវងទាមួយមុនសិនបាទទាមិនដឹងបងប្អូនយើងយកមកពីណាទេហើយបងប្អូនអាចទៅរកទិញពងទាបានមើលទៅប្រហែលជាមានពងអីបាទអាហ្នឹងទាបរិសុទ្ធទៅទិញបានពងទាហ្នឹងទាច្រើនមែនតើមើលទៅឃើញបាទទូចទូចនេះបាទខ្ញុំចាប់ផ្ដើមយាយកាមេរ៉ាឥឡូវអាកន្លែងនេះដោយសារខ្ញុំអត់ធ្លាប់ហោះទៅឆ្ងាយអញ្ចឹងខ្ញុំហោះទៅឆ្ងាយខ្ញុំអត់សូវប៉ិនប្រសប់ដល់ពេលអញ្ចឹងទៅខ្ញុំរៀងវិលមុខតិចហើយចាប់ផ្ដើមសេរីបាទកាមេរ៉ាឲ្យត្រូវប្លង់ហើយខ្ញុំចាប់ផ្ដើមរុញទៅមុខបើបើសិនជាខ្ញុំលេងថ្នាក់ទៅខ្ញុំអាចចុះទៀបជាងនឹងតិចទៀតឲ្យផ្ដិតយករូបភាពបានច្បាស់បាទយើងតោះតែមួយយ៉ាងទេកន្លែងណាដែលមានបងប្អូនយើងទៅដល់គឺកន្លែងនោះមានសម្រាមតែម្ដងមិនដឹងថាយ៉ាងម៉េចបាទពិបាកដែរបងប្អូនអរគ្នាបាទគាត់ទៅអង្គុយលេងបាទមានជាគូមានជាក្រុមបាទគ្រួសារអញ្ចឹងទៅបាទមានម៉ូតូមានឡានបាទដែលបងប្អូនបានមើលឃើញពីលើហ្នឹងបាទគឺទឹកជុំវិញអញ្ចឹងពេលល្ងាចទៅខ្យល់មកគឺត្រជាក់បាទលហើយត្រជាក់ស្រួលអញ្ចឹងទៅបាទអង្គុយទៅជែកគ្នាលេងដើម្បីកុំឲ្យ stress បក្របន្ទាប់ពីប្រកបកិច្ចការងារហើយអញ្ចឹងបងប្អូនបាទខ្ញុំវិលមកជុំបាទនេះវិលទៅចិត្តដល់មុខវត្តកពែងវិញខ្ញុំក៏បត់បាទបត់កាមេរ៉ាមកបាទត្រឡប់ទៅកន្លែងដើមវិញអញ្ចឹងមកឃើញថាចម្ងាយហោះរបស់វាគឺខ្ញុំអត់ហ៊ានទាន់ទៅឆ្ងាយទេខ្ញុំទើបតែចាប់ផ្ដើមលេងដំបូងអញ្ចឹងខ្ញុំទៅប្រហែលជា1គីឡូទេខ្ញុំចាប់ផ្ដើមបកត្រឡប់ទៅវិញហើយដែលយើងខ្លាចខុសបច្ចេកទេសធ្លាក់ឬអីចឹងទៅយើងមិនដឹងទៅរកណាទេធ្លាក់ក្នុងទឹកបាទតែធ្លាក់លើគោកក៏បាទខ្ទេចដែរព្រោះអីកម្ពស់វាហោះខ្ពស់ដែរបាទជាមួយនឹងរូបភាពកាមេរ៉ាគឺប៉ុណ្ណេះបាទគឺអែមហើយបងប្អូនអរគ្នាបាទឃើញថាបងប្អូនយើងអង្គុយលេងច្រើននេះមិនទាន់មកជុំគ្នាទេបាទមានលក់ដូរច្រើនមែនតើនៅវាលទួលប្របាទម្ខាងទៀតក៏លក់ដូរដែរប៉ុន្តែខ្ញុំផ្ដិតយករូបភាពពីម្ខាងនេះទៅបាទឃើញថាទឹកជុំវិញអញ្ចឹងវាខ្យល់មកលហើយលហើយហើយមួយទៀតគឺបងប្អូនគាត់ធ្វើការនៅចិត្តចិត្តនឹងច្រើនអញ្ចឹងគាត់អាចទៅអង្គុយលេងពេលល្ងាចបាទហូបចុងតិចតួចអង្គុយនិយាយគ្នាជាមួយក្រុមគ្រួសារមិត្តភ័ក្តិអញ្ចឹងទៅបាទនេះខ្ញុំចាប់ផ្ដើមធ្វើការហោះបាទទៅវិញហើយបាទឃើញវាលស្រែសិតតែទឹកហ្នឹងបងប្អូនអាចទៅរើសខ្យងបានបំណងសបោខ្យងបងប្អូនតែមានឆ្លើងបាទទឹកហ្នឹងមានឆ្លើងខ្ញុំទៅថ្ងៃមុនចុះផ្លឹបបាទមានឆ្លើងទៀមបាទខ្ញុំចាប់ផ្ដើមហោះបណ្ដើបណ្ដើបាទគយគុណទិដ្ឋភាពបាទពីលើអាកាសទៅបាទខ្ញុំហោះបណ្ដើបណ្ដើដោយនេះដាក់លេខរៀងលឿនហើយដោយសារតែយើងបាទអត់ដែរហោះឆ្ងាយខ្លាចវាធ្លាក់បើធ្លាក់ក្ដួក្នុងទឹកហ្នឹងចប់បាត់ហើយបងប្អូនបាទនឹងតែរនៅណាទេបាទទឹកមានឡៃរាក់មានឡៃជ្រៅអញ្ចឹងបាទនៅសម្រះគេហ្នឹងកាលមុនខ្ញុំធ្លាប់ទៅតន់គេពាត់សម្រះហ្នឹងម្ដងបាទត្រីបាទចង់កន្លះបាទចង់3 4 បេនេះអានេះរងតកួនបងប្អូនអរគ្នាបាទគេថារងតកួនច្រើនបាទគួសមដែរបាទខៀវល្ងឹតតែម្ដងបានណែតលើទឹកបាទវាលស្រែបឹងហ្នឹងបាទនោះបាទខ្ញុំទៅដល់ចិត្តដល់ចំណុចដែលខ្ញុំបង្ហោះវិញហើយបាទលឹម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 កន្លែងបកគោភ្លើងហ្នឹងបាទខ្ញុំចាប់ផ្ដើមរៀនលេងឆ្ងាយឆ្ងាយអញ្ចឹងបងប្អូនយើងដែលមានបំណងបាទដូចថាល្ងាចមិនដឹងទៅកន្លែងណាអាចទៅបាទសិក្សានៅវាលទួលបរនេះបានអង្គុយលេងជាលក្ខណៈមិត្តភ័ក្តិក្រុមគ្រួសារបាទដាក់ជាក់ជាក់អញ្ចឹងទៅបាទគឺមួយយ៉ាងដែរបាទគឺតំបន់នេះគឺជុំវិញហ្នឹងចាប់ផ្ដើមកំពុងតែបាទបុកគ្រឹះផ្ទះល្វែងបាទជុំវិញជុំវិញហើយបាទតិចទៀតហ្នឹងថាគេ បាទសេដ្ឋកិច្ចដើរវិញគេលុបធ្វើផ្ទះអស់ហើយអញ្ចឹងបងប្អូនលែងបានទៅអង្គុយលេងហើយបាទអរគុណច្រើនបងប្អូនអរគ្នាបានចូលមកទស្សនាវីដេអូរបស់ខ្ញុំបាទហើយយើងជួបគ្នានៅវីដេអូក្រោយៗទៀតបាទអឺសង្ឃឹមថាបងប្អូននៅគ្រប់ត្របាទខ្ញុំនឹងផ្ដិតយករូបភាពកន្លែងផ្សេងផ្សេងៗទៀតដោយសារតែអាកន្លែងទូបរហ្នឹងទើបមានកន្លែងស្រឡះសម្រាប់យើងលេងអញ្ចឹងណាបងប្អូនយើងទៅចាប់ផ្ដើមលេងអញ្ចឹងយើងអត់ហ៊ានរកកន្លែងចង្អៀតចង្អៀតលេងទេបាទអរគុណច្រើនជម្រាបលាបងប្អូនអរគ្នា។